នឹងក៏ចាប់បាននាងអម្ពីរទីជណ្្នបទមួយកន្លែងដែលនៅទីនោះនឹងមានក្មេងប្រុសសង្ហាម្នាក់ហ្នឹងគាត់មានឈ្មោះថាកាណឺហើយគាត់គឺជាក្មេងម្នាក់ដែលមានភាពវ័យឆ្លាតខ្លាំងមែនតែនហើយនៅក្នុងថ្ងៃមួយនៅពេលដែលកំពុងតាញាមហាពេលល្ងាចហ្នឹងលោកប៉ារបស់គេក៏បានចូលទៅតាមគេថောင်းអោនណៃទៅមកពីណាអោនហ្នឹងថ្ងៃនេះហើយកាណឺហ្នឹងគាត់ក៏បានតបថ ang ខ្ញុំមកពីកន្លែងប៉ុនសាប់ប៉ាហើយនៅពេលដែលគាត់បានឮសូរពាក្យសំដីរបស់កូនប្រុសរបស់គាត់ហ្នឹងកូនក៏មានអារម្មណ៍ថាភ្ញាក់អាខ្លាំងមែនត តែខ្ញុំឃើញបងក្រោះហ្នឹងហើយនៅព្រឹកស្អែកឡើងហ្នឹងនៅពេលដែលអាចមកកំពុងតដីដីហ្នឹងរូបផារបស់គាត់ហ្នឹងក៏បានមកធ្វើការលួងលោមគាត់វិញក៏ប៉ុន្តែនៅក្នុងពេលនោះហ្នឹងគាត់ក៏បានដ่าអត់ប្រយ័ត្នចឹងណាហើយគាត់ក៏បានដ่าទៅជន់រូបរបស់អាចមកដែលគាត់បានគូទប់នៅនឹងដីហ្នឹងហើយនៅពេលដែលអាចមករបស់យើងគាត់មានអារម្មណ៍ថាអ៊ូអាប់ហ្នឹងគាត់តែងតែទៅនិយាយជាមួយនឹងម៉ាក់គាត់រហូតហើយម៉ាក់របស់គាត់ហ្នឹងគឺមានជំងឺអ្វីម្យ៉ាងដែលធ្វើការញ៉ាំថ្នាំជាប្រចាំអីចឹងណាក៏ប៉ុន្តែថ្នាំហ្នឹង គាត់បានធ្វើការព្យាយាមសិក្សាស្រាវជ្រាវអស់រយៈពេលជាច្រើនថ្ងៃហើយថ្ងៃបន្តបន្ទាប់មកទៀតគាត់ក៏បានមកនិយាយជាមួយនឹងអ្នកគ្រូពេទ្យដោយគាត់បានសួរអ្នកគ្រូពេទ្យថាអ្នកគ្រូពេទ្យបានឲ្យថ្នាំអអ្វីខ្លះថាមករបស់ខ្ញុំក៏តែអ៊ីមែលនឹងគាត់ក៏បាននិយាយថាមែនណាអូនអ៊ីមែលពេទ្យណាអ៊ីគ្រាន់តែចំនួនការពេទ្យតើទៅហើយបើណៃសួររឿងសាច់ពិសេសមកចានបានអីដឹងតែបើសួររឿងថ្នាំពេទ្យអំបិលមកអូនណាហើយនៅក្នុងថ្ងៃមួយហ្នឹងអាម៉ော်ហ្នឹងគាត់ក៏បានធ្វើការជិះហៃស្គូទ័ររបស់គាត់នឹងដើរម បានទទួលបានដប់ទៀតវិញនឹងគាត់ក៏បានសិក្សាស្រាវជ្រាវអំពីសភើមួយនេះហើយរំពេចនោះនឹងគាត់ក៏បានឃើញថានៅក្នុងសភើមួយនេះគេបានសរសេរថា Waterman ហើយនៅពេលដែលគាត់បានដឹងថា Waterman គឺជាមនុស្សម្នាក់អាចធ្វើការជួយឲ្យមនុស្សស្លាប់ឲ្យរស់ឡើងវិញបាននោះមេប្រំនេះគាត់ក៏បានបញ្ញាបញ្ញាលតរមម្ចាស់សភើមួយនេះដែលគាត់មានឈ្មោះថា Blaise ហើយពេលនោះនឹង Blaise នឹងគាត់ក៏បាននិយាយរឿងរ៉ាវទាក់ទងជាមួយនឹង Waterman ឲ្យអូនតូចម្នាក់នឹងស្ដាប់ដោយគាត់បាននិយាយថាឈ្មោះកិត្តរបស់គាត់នឹងគឺមានឈ្មោះថា Edward Shaw ហើយគាត់បានផ្លាស់ប្ដូរទីដំណើមករស់ គឺគេធ្វើការជីករាយអីផ្សេងៗងាយៗនឹងឯងក៏ប៉ុន្តែនៅក្នុងថ្ងៃមួយហ្នឹងអេដវ៉ ார்ட் ក៏បានជួបជាមួយនឹងរ៉ៃឲ្យមួយយ៉ាងដែលពួកគេមិនធ្លាប់ឃើញពីមុនមកនោះទេដែលវាមានពលិយពួរមាសគួរឲ្យតាក់ទាញខ្លាំងមែនតើក៏ប៉ុន្តែនៅពេលយប់ក្រោយហ្នឹងស្រាប់តែមានការរំជួយដីធ្វើឲ្យក្លាយទៅជាស្រាវជ្រាវជីករាយហ្នឹងបាក់រលំរលីអស់រលិញហើយមិនតែប៉ុណ្ណោះក៏មានគ្រោះទឹកចំនួនយ៉ាងខ្លាំងបានហូរមកដល់កន្លែងហ្នឹងទៀតផងសម្បីតែការប្រកាសសនហ្នឹងក៏មានអាចធ្វើការប្រកាសសនត គេក៏បាននិយាយតតៗគ្នាថាអ្នកបានត្រូវទឹកចំនួនអុសតើហ្នឹងគឺស្លាប់គ្មានសល់ម្នាក់នោះទេហើយបន្តពីហ្នឹងអស់រយៈពេចជាច្រើនខែមកហ្នឹងអេដវ៉ ார்ட் ឆោហ្នឹងក៏បានត្រឡប់មកដឹងខ្លួនវិញដូចជាពីមុនអ៊ីចឹងហើយតាមតែពីពេលហ្នឹងមកអ្នកគ្រប់គ្នាក៏បានហៅគាត់ថាគឺជីវ៉តធឺម៉ែនយំដែលមកណាលងទឹកហើងងាប់អ៊ីចឹងហ្នឹងណាហើយនៅក្នុងថ្ងៃមួយហ្នឹងលោកដុកទ័រហ្នឹងក៏បានធ្វើការរកដងថ្មពូកខ្មៅហ្នឹងគ្រប់គ្រងនៅក្នុងព្រៃដើម្បីធ្វើជាសញ្ញាដើម្បីស្វែងរកនៅពពករបស់គាត់ហើយអ្នកគ្រប់គ្នានៅក្នុងក្រុមហ្នឹងថាគាត់នឹងឈួតហើយមួយទៅក៏ប៉ុន្តែប៉ាររបស់គាត់ហ្នឹងមិនគិតដូចជាអ្នកគ្រប់គ្នានោះទេដោយសារតែគាត់បានឃើញវ៉តធឺម៉ែនជ úp ជីវិតសត្វឲ្យរួច lang វិញ យើងគ្នែកតែម្ដងបបសិនត្នាក់ទាំងអស់គ្នាអាចធ្វើការជប់ជីវិតសារតមនុស្សលោកអីរស់ឡើងវិញបាននឹងតែអ្នកទាំងអស់គ្នានឹងធ្វើឲ្យໄວមុនគេខមមិននៅខាងក្រៅប្រាប់អេដមីនផងអ្នកទាំងអស់គ្នាហើយឡើយនឹងមានដំណឹងថាគាត់រស់នៅម្ដុំម្ដុំម៉ុនតេឡេហើយម្លត់សមុទ្រអីហ្នឹងណាឲ្យតែមានទឹកខ្លួនឯងទៅរੋមើលគាត់ទៅគឺឃើញហើយដោយសារតែគាត់គិតថាថ្ងៃណាមួយនឹងគាត់នឹងបានជួយជាមួយនឹងរាងកាយរបស់ប្រពន្ធគាត់ហើយនឹងអាចជួយប្រពន្ធគាត់នឹងរស់ឡើងវិញបានហើយគាត់ថែមទៀតនិយាយថាទោះបីជាប្រព បានកម្លាំងពិសេសនាំមកពីណាពូអូបើតាមពូគិតហ្នឹងអបិហ្នឹងប្រហែលជាចេះវិទ្យាមុនពោះខ្មៅអីមួយយ៉ាងឯងអូនតែមួយវិញទៀតហ្នឹងប្រហែលជាគាត់មកពីគាត់រើសបានដល់ធំធំពោះខ្មៅហ្នឹងឯងអូននរណាសាកទៅស្វែងរកមើលដល់ធំធំហ្នឹងប្រហែលជាអាចជួយម៉ែអូនឯងកើតអូនហើយពីមុនហ្នឹងអ៊ំប្រំអ្នកហ្នឹងគាត់ក៏ធ្លាប់ទៅកន្លែងមួយនឹងដូចគ្នាក៏ប៉ុន្តែនៅពេលដែលគាត់ទៅដល់ហ្នឹងគឺគាត់ភ័យខ្លាចខ្លាំងពេកគាត់មានហ៊ានចូលទៅក្នុងប្រ មកជួបជាមួយនឹងស្រីស្អាតម្នាក់ដែលគាត់មានឈ្មោះថាជោហើយនេះក៏បាននិយាយថាបងទៅជាមួយខ្ញុំខ្ញុំស្គាល់កន្លែងនេះច្បាស់ហ្មងហើយបើសិនជាបងឯងប្រមឲ្យលុយខ្ញុំនឹងអត់ដែលមាននៅក្នុងកាបូបរបស់បងឯងខ្ញុំជូនតើទៅឡើយក៏បានដែរហើយក្រោយមកនៅពេលដែលពួកគេទាំងពីរនេះងាយត្រូវគ្នាហើយហ្នឹងអោនទួយនឹងវាក៏បានទៅដល់កន្លែងហាងលក់អីវ៉ាន់មួយកន្លែងដើម្បីធ្វើការទិញស្បៀងខ្លះយកទៅតាមអញ្ចឹងណាហើយម្ចាស់ហាងនៅពេលដែលឃើញបែបហ្នឹងគាត់ក៏មានការសង្ស័យអូអាពីរនាក់ហ្នឹងវាចង់ ធ្វើការបោះតង់ហ្នឹងណាបងហើយដាក់ដាវអីហ្នឹងខ្ញុំខ្ចីរបស់បងយកមកហ្នឹងហើយចំណារមោះនេះវិញគាត់ក៏បានឃើញសម្បត្តិគូនប្រុសរបស់គាត់បានសរសេរប្រាប់ថាខ្ញុំបានរොវវិធីសាស្ត្រនៅក្នុងការជួយម៉ាក់បានហើយប៉ាអម្បាច់ប្រោនពីខ្ញុំទេហើយក្រោយមកគាត់ក៏បានឃើញថាដាវសាម៉ូរ៉ៃរបស់គាត់ហ្នឹងបានបាត់សម្អល់បាត់ទៅហើយក្រោយអីណាគាត់ក៏បានប្រញាប់ប្រញាល់ធ្វើការតាមរොកូនប្រុសរបស់គាត់ប៉ុន្តែទោះបីជាតាមរොកយ៉ាងណាក៏ដានអ្នកទាំងអស់គ្នាក៏គាត់មិនអាយរොកូនប្រុសរបស់គាត់ឃើញដែរហើយនៅពេលដែលប្រពន្ធរបស់គាត់បានសួរថាហូចកូនយើងទៅណាអីបងអូវាទៅដើរលេងចង់ទ្រឡប់មកវិញទេអូនហើយក្រោយមកគាត់ក៏បានលើសូរសម្ដែងក្មៃៗនៅមុខផ្ទះរបស់គាត់គាត់ក៏បាន បញ្ញាទៅសូក្មីងៗទាំងអស់នឹងថងអូនអញមានខាញ់កូនពូអត់គាត់ខ្ញុំមិនដឹងពូបើវានៅមួយផ្អែររងហើយពូអញមិនដឹងហ្មងត្រមខ្ញុំដាស់ស្កល់វាមិនយ៉ាងមិនដឹងអាចឆ្លើយអាចសួរវាតែសម្រួលសោយវាធ្វើអ៊ីណែហើយចំណែកកាណឺជាមួយនឹងស្រីស្អាតរបស់យើងនេះវិញអូខេក៏បានមកដល់ក្នុងព្រៃដ៏ជ្រៅមួយកន្លែងហើយនៅពេលក្តាយប់ហ្នឹងកាណឺហ្នឹងក៏បានជួបជាមួយនឹងរឿងអ្វីម្យ៉ាងដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនហើយវាពិតជាមានល្បឿនលឿនខ្លាំងមែនទែនអ្នកទាំងអស់គ្នាសំបីតែគាត់ហ្នឹងក៏មិនអាចមើលទាន់នោះដែរហើយនៅពេលដែលសភាពស្ងប់ស្ងាត់ហ្នឹងក៏បានឃើញថាមានដុំថ្មខ្មៅមួយដុំហ្នឹងគេបានចងភ្ជាប់នៅនឹងមុក ឡានហ្នឹងវាគឺជាស្នាដៃរបស់ Waterman ហ្នឹងឯងហើយក្រៅមកពួកគេក៏បានធ្វើការចូលទៅក្នុងព្រៃបន្តទៀតព្រៃនោះហ្នឹងពួកគេក៏បានជួបជាមួយនឹងសត្វចម្លែកដែលគួរឲ្យខ្លាចជាច្រើនហើយក្រៅមកនៅពេលដែលពួកគេបានចូលទៅដល់ក្នុងព្រៃរៀងជ្រៅបន្តិចហ្នឹងចូលក៏ក៏បាននិយាយថាងៅណាអញទៅលេងរួយអញខ្លាចហើយមានចូលទៅទៀតទេអីមិននិយាយចឹងមិញសន្យាគ្នានេះហើយថាចូលដល់ទីផុតទៅលើមិនធ្វើចឹងក្រៅមកចូលក៏បាននិយាយថាអញនិយាយក៏ហកអាយហ្នឹងថាអញជួបជាមួយនឹង Waterman ហ្នឹង បញ្ញាមកប៉ opulie ដើម្បីធ្វើការដាក់ពាក្យបណ្ដឹងហើយក្រៅមកពូពុត្ររបស់គាត់ក៏បានដឹងរឿងពេទ្យថាកូនប្រុសរបស់គាត់នឹងមិនទៅដើរលេងនោះទេគឺបាត់ខ្លួនពីផ្ទះរបស់គាត់បាត់ទៅហើយក្រៅមកគាត់ក៏មានអារម្មណ៍ថាខូចចិត្តខ្លាំងមែនទែនដែលប្ដីរបស់គាត់នឹងក៏ហក់គាត់ឲ្យលះបางនៅរឿងមួយនឹងអញ្ចឹងណាក្រៅមកណាអាមកហ្នឹងក៏បានរៀបចំខ្លួនដើម្បីធ្វើការតាមរੋកូនប្រុសរបស់គាត់នៅក្នុងព្រៃក៏ប៉ុន្តែរំពេចនឹងនោះពួកគេក៏បានខើញពលរដ្ឋនៅក្នុងទ្រူទូថានៅក្នុងព្រៃហ្នឹងគឺមានភ្លើងព្រ តែថាឡើយនឹងខ្លួនរបស់គាត់នឹងត្រូវជួបនៅឧបសាអវ័យទៀតនោះទេហើយចំណែកឯប៉ារបស់កាណឺហ្នឹងគាត់ក៏បានធ្វើការចេញពីផ្ទះដើម្បីទៅតាមរគូនប្រុសរបស់គាត់ហើយហើយនៅពេលដែលគាត់ប្រុងនឹងឡើងឡានហើយហ្នឹងប្លាស៊ីហ្នឹងគាត់ក៏បានយកផានទីយកមកឲ្យគាត់ដោយសារតែគាត់បានឃើញគេប្រកាសសាព័ត៌មានអីចឹងណាហើយគាត់ក៏មានអារម្មណ៍ថាខខោះដែរដែលបានឲ្យផានទីទៅកាន់ក្មៃប្រុសម្នាក់ហ្នឹងហើយម៉ោះហ្នឹងគាត់ក៏បានបางឡានដោះកញ្ចាស់របស់គាត់នឹងតម្រង់ទៅព្រៃមួយហ្នឹងគឺដើម្បីទៅជួយកូន Waterman ហ ਾਇ រមពេនេះនៅនឹងនៅសុខសុខក៏ស្ប្រាប់តែមានបរោះគួរคล้ายនេះនឹងក៏បានដារចូលមកក្នុងផ្ទោមួយនឹងដែរដោយបរោះនេះនឹងក៏មានសម្លេងដកដង្ហើមដូចជាសានប្រេងយ៉ាងអីអ្នកទាំងអស់គ្នាហើយមិនតែប៉ុណ្ណោះក៏ក៏បានស្លាកសម្លៀកបំពាក់ដូចជាសានប្រេងអ៊ីចឹងហើយបរោះនេះនឹងក៏បានដឹងថាការណើក៏កំពុងតែរត់ពួរនៅក្រ ाम តតរបស់គាត់តែមកការណើក៏ក៏បានចេញមកពីកន្លែងរត់ពួរហ្នឹងហើយក៏ក៏បានកាន់ដារដកកញ្ចាស់របស់គាត់នឹងចេញមកដែរហើយក៏ក៏បាននិយាយថាខ្ញុំចង់មកសុំឲ្យពូទៅជួយម៉ាក់របស់ខ្ញុំផងហើយរមពេនេះនៅនឹង Waterman នឹងក៏ក៏បាននិយាយថាខ្ញុំនឹងប្រាដូនថ្មមួយដុំនេះដើម្បីធ្វើការជប់ជីវិតរបស់ប្រពន្ធខ្ញុំមក ត្រឡប់មកវិញហើយមានមូលហេតុអីទៅខ្ញុំទៅជួយម៉ែរបស់ឯងដែលដើរមកស្កល់គ្នាខ្ញុំទូកដើមថ្មនោះជួយប្រពន្ធរបស់ខ្ញុំវិញមិនលោជាងហើយនៅពេលដែលពួកគេកំពុងទៅធ្វើការងារគ្នានឹងនៅសោកសោកនឹងចូលកອດក៏បានត្រឡប់មកកន្លែងមួយណឹងហើយកອດក៏ហើយកອດក៏បានចំទ iel ហៅរ៉ូកានឺអញ្ចឹងណាពេលនោះប្រសារបស់គេនឹងកອດក៏មិនខលជាមួយនឹង Waterman ដែរហើយកອດក៏បានបញ្ញាបញ្ញាទៅរោចូលតែម្ដងបានស្រីមកផ្លិចម៉ែបាត់អបកាញ់ហើយនៅក្នុងពេលនេះពួកគេទាំងពីរនេះក៏មិនអាចរោផ្លូវត្រ ពេញប៉ារបស់គាត់ក្រោយមកអាម៉ោះហ្នឹងក៏នាំចូលជាមួយនឹងកូនប្រុសរបស់គាត់រត់ចេញពីកន្លែងភ្លើងប្រៃមួយនឹងចេញមកហើយនៅទីបំផុតហ្នឹងពួកគេក៏ឲ្យរត់គេចចេញពីកន្លែងភ្លើងប្រៃដល់សហការមួយនឹងបានសម្រេចហើយក្រោយមកខានលើគាត់ក៏បានធ្វើទៅកាន់ប៉ារបស់គាត់ថាងប៉ាបើសិនជាប្អូនឯងគេឲ្យជ្រើសរើសទីមួយហ្នឹងគេឲ្យប្អូនឯងនៅជាមួយនឹងមនុស្សដែលប្អូនឯងស្រឡាញ់ក៏ប៉ុន្តែបានតែរយៈពេលខ្លីទេហើយមួយវិន្ទទៀតប្អូនឯងឲ្យរស់នៅជីវិតអាមតៈក៏ប៉ុន្តែរស់នៅ អាចចង់រស់នៅជាមួយនិមិត្តដែលប៉ាស្រឡាញ់ទោះបីជាវាមានរយៈពេលខ្លីយ៉ាងណាក៏ដោយក៏ប៉ុន្តែក៏វាសប្បាយចិត្តហើយវានឹងថិតថេរជាអមតៈនៅក្នុងការចងចាំរបស់ពួកយើងហើយកូនឯងក៏គួរតែដឹងឲ្យມັນមានន័យមួយនេះនឹងអាចរស់នៅជាមួយយើងបានរហូតនោះដែរព្រោះតែសារសាស្ត្ររបស់ admin ក៏គេបាយចិត្តទៅយកអ្នកថ្មីទៅឲ្យក៏ប៉ុន្តែនៅក្នុងពេលនេះនឹងនៅក្នុងខួរក្បាលរបស់ admin នឹងគឺវាពោពេញទៅដោយការចងចាំដែលល្អល្អដែលធ្លាប់មានពីមុនមកហើយ admin ក៏ជឿថាអ្នកដែលធ្លាប់ត្រូវបានគេបោះបង់ចោលនឹងយល់អារម្មណ៍មួយ ចាកចេញសោកហើយថែមទីមានចូលដល់ជាស្រីស្អាតរបស់យើងម្នាក់ទៀតនឹងបានមកញ៉ាំមហាជាមួយពួកគេផងដែរហើយក្រៃមកទៀតនឹងផ្សាយរឿងរបស់យើងគឺចាប់តែត្រឹមនឹងឯនៃអ្នកនរគ្នាចុងក្រោយអេដមីនក៏សូមខន្តេអភ័យទោសចំពោះពាក្យបិយបិយដែលលឺលូដោយបកាណែមួយមិញសំរុំក៏សូមពុកមកបងប្អូនមេត្តាអធិស្រស័យដល់អេដមីនផងហើយបើសិនជាចுច្បចិត្តកុំភ្លេចចុច Like Subscribe ដាក់សញ្ញាកណ្ដឹងឲ្យអេដមីនម្នាក់មួយផងចុងក្រោយក៏សូមអរគុណសូមជម្រាបសួរ